តែកាលណាយើងដោះអត់ចំរឿងរឹតតែច្រើនឡើងហ្នឹងឯង។ ចឹងព្រះនាងសមាវតីដល់ទៅគេដុតប្រាសាទ អានឹងរឿងរបស់គេ។ អ្នកទាំងអស់គ្នាកុំប្រមាទ កំណត់ដឹងនៅវេទនាដែលជាទុកប្រព្រឹត្តទៅនឹង គឺកំណត់ការមិនទៀងទាត់នៃវេទនា សភាពដែលសូនចាកទូខ្លួនអ្នកសោយហ្នឹង នាងខ្លះសកតាគា នាងខ្លះណាគាអីចឹងទៅ គឺណាហើយ ព្រះនាងសមាវតីហ្នឹង អ្នកដឹកនាំគេហ្នឹង ទំនួងជាដល់ព្រះអនាគាអីចឹង ថ្ងៃមុនឮវងនិតគាត់ប្រហែលចឹងដែរ ព្រោះកពីអត់ប្រាប់ គឺណាហ្នឹងឯង តែមានគ្រាន់តែប្រាប់ថា អង្គខ្លះនៅជាសោតា អង្គខ្លះសកតាគាមី អង្គខ្លះព្រះអនាគាមីហ្នឹងឯង។ មើលអត់ខ្វល់ទេ ណាស្អប់មកដុតប្រាសាទអី អាហ្នឹងវាបញ្ចប់ត្រឹមគេស្អប់ហ្នឹង ចិត្តរបស់គេណោះហ្នឹងឯង។ ហើយយើងវាមានវិបាកកម្មមកហើយ កំណត់ដឹងធัวទៅហ្នឹងឯង តែហើយវានៅក្នុងធម្មតាធัวទៀត ណានាយ៉ាងម៉េច ម៉េចយ៉ាងណាហ្នឹង គឺអាហ្នឹងសរុបទូទៅទាំងអស់ហើយ។ ណានាយ៉ាងម៉េច អាយ៉ាងម៉េចហ្នឹង ម៉េចយ៉ាងណាហ្នឹង ធម្មតាធัวទាំងអស់ចូលមកក្នុងធម្មតាធัวហ្នឹងឯងចឹងកណា។ អញ្ចឹងគឺវានៅត្រង់ដែលថា ចិត្តត្រេកអរបវរចែកដីពោធិសុខ នឹករលឹកដល់សង្វេជនិយត្តស្ថានចឹង ដូចជាទីកន្លែងព្រះអង្គត្រាស់ដឹងអីចឹងទៅ នឹកទៅអប់រំចិត្តបានហើយ។ គុណចាស់ញាតិញោមធ្លាប់និមន្ត ធ្លាប់អញ្ជើញទៅនមស្ការហ្នឹង គឺរីករាយទៅ វាផុតទេ វាផុតពីរឿងអ្វីផ្សេងផ្សេងហ្នឹង។ អញ្ចឹងហើយបានគុណចាស់ធម្មយាត្រាសបាយបតិរីករាយហ្នឹង មកអំពីដឹងតែពីរឿងថ្វាយបង្គំ ដឹងតែពីរឿងសោតធម៌អញ្ចឹងទៅ។